ឥឡូវមកមើលការដែលព្រះសកទាគាមិបុគ្គលលោកពិចារណាម្ដងលោកពិចារណាធម៌5ទី1មគ្គំបច្ចវេកតិប្រែថាម៉េចបងមគ្គំបច្ចវេកតិ ឡើងពិចារណានៅអ្នកដែលខ្លួនបាន កណាពិចារណានៅមគ្គដែលខ្លួនបានសម្រេចតើព្រះសោតាបាននេះព្រះសោតាបានព្រះសកទាគាមិនេះលោកពិចារណាធម៌អីលោកបានយ៉ាងម៉េចបានរបៀបម៉េចលោកទៅពិចារណាធម៌ហ្នឹងវាប្រៀបដូចជាឧបមាណាប្រៀបដូចទៀតណាចាំបានតានឹងគាត់ខឹងលោកគាត់លែងចូលវត្តរហូតមកតានឹងគាត់ខឹងគាត់ណាតាមួយនោះគាត់ទៅស្ដាប់ធម៌វត្តហើយលោកទេសចំកន្លែងញាតិញោមទាំងអស់គ្នាណែអាត្មាចេះតែសំដែងញោមចេះតែស្ដាប់ណែអាត្មានិយាយកោកដូចតែដោកចឹងញាតិញោមទាំងអស់នឹងប្រៀបដូចគោចឹងណា ប្រៀបទៀតណាប្រៀបដូចគោមានន័យថាគោហ្នឹងស៊ីស្មៅចេះតែឆ្អែតទៅចំណែកខាងតដោកចេះតែលឺបោកឥឡូវលោកចង់ប្រៀបអញ្ចឹងលោកថាលោកប្រៀបដូចជាគោស៊ីស្មៅអញ្ចឹងគោតដោកនោះណាតានោះគាត់ថាលោកខុសតទេមកប្រៀបដូចគោប្រៀបដូចអាលោកបាទវាត្រូវណាហើយទៅប្រៀបដូចគោគាត់ខឹងគាត់លោកណាលោកចឹងគាត់លែងចូលវត្តរហូតគាត់ខឹងលោកដោយសារតែលោកអត់ស្គាល់គោអត់ស្គាល់ប្រៀបណាអូយអត់ អញ្ចឹងហីបងឥឡូវអង្គណាស្គាល់លោកស្គាល់ព្រាបហើយនៅស្គាល់គោហើយណាណាកុំព្រៀបដូចគោទៀតណាព្រៀបដូចគោហ្នឹងតានោះគាត់ខឹងទៀតដែរចេះលែងចូលវត្តដោយសារតែព្រះអង្គទេសនាអញ្ចឹងឧបមាវិញណាឧបមាដូចព្រះអង្គឧស្សាហ៍ពិចារណាប៉ុន្តែមិនមែនជារបស់អរិយបុគ្គលទេឧស្សាហ៍ពិចារណាថាអាត្មាអញបានមកដល់ថ្នាក់ទី11នេះមកតាមរយៈណាគឺការពិចារណានៅមគ្គដែលលោកបានសម្រេចហើយដើរឈរអង្គុយណាគឺលោកតែងតែពិចារណារឿយជាប់ជានិច្ចអញ្ចឹងបានជាសោតាក្តីសកទាគាមីក្តីនេះមានគុណជាប់ជានិច្ចរហូតទៅបិទអបាយចោលបានហ្នឹងដោយសារអញ្ចឹងតោះនេះបងមានគុណបែបហ្នឹងអញ្ចឹងលោកមកតាមរយៈផ្លូវណាលោកទៅធ្វើតាមរយៈផ្លូវនោះដដែលពិចារណាធម៌នោះដដែលហើយទី2ផលាំងបច្ចវេកតិពិចារណាផលដែលខ្លួនបានសម្រេចមគ្គលោកមកតាមណាលោកបានធ្វើអីខ្លះលោកទៅមើលផ្លូវហ្នឹងចំណែកផលនេះដែលលោកទទួលបានសម្រេចការលះពឹងបានរហូតដល់ទៅកាមរាគៈបដិខៈអស់ក្នុងចិត្តដឹងដោយខ្លួនឯងយល់ពាក្យអស់ហ៎បាទដឹងដោយខ្លួនឯងឧបមាថាគេមកជេរព្រះអង្គសាកមើលឬក៏គេមកសរសើរព្រះអង្គសាកមើលនៅមានតម្រេកទេអញ្ចឹងអារម្មណ៍អស់ហ្នឹងតើលោកបានដឹងដោយខ្លួនឯងសម្រាប់ព្រះអង្គហើយកណាបានតែស្ដាប់ទេហើយនឹងបានជាគ្រឿងឧបមាតែប៉ុណ្ណោះមិនចឹងណាបងណាពួកអស់នោះដឹងពិតឃើញពិតដោយបច្ចវេខណៈញាណគឺថានឹងបានដឹងដោយស្ដាប់ដោយជឿបុគ្គលតីនោះកទេគឺឃើញច្បាស់ដោយខ្លួនឯងគេណាគឺឃើញច្បាស់ដោយខ្លួនឯងនឹងជាធម្មជាតិនៃធម៌នៃការត្រាស់ដឹងហ្នឹងអញ្ចឹងត្រាស់ដឹងដោយខ្លួនឯង។